សម្រាប់សត្វបរានខ្មែរយើងដែលត្រូវជាមួយនឹងជំងឺឬដងបាទអញ្ចឹងចាំកត់ហើយកត់មិនទាន់ខាខាវីដេអូនឹងកត់ទៅខ្ញុំនិយាយយឺតយឺតមួយមួយទេជាទូទៅរាល់ថ្ងៃគឺខ្ញុំប្រើស្រាជាឱសថហើយនឹងថ្នាំស្ងោដែលដាក់ក្នុងកំប៉ុងនេះមួយថ្ងៃហូប3លីត្រជាប្រចាំ spirulina តំណប់ផ្លែឈើហើយនឹងប្រតិផលផ្សេងផ្សេងទៀតព្រោះតែអានេះ special product សម្រាប់ធ្វើរាល់ថ្ងៃមកវិធីទី1ឬដងបាទគឺយើងប្រើដើមចុងបុកចុងបុកហ្នឹងគឺយើងយកចុងបុកព្រៃឬមជុលក្រាក់ឬដើមកបៃត្រោះអង្កាញ់ទេគឺយើងយកផ្កាផ្លែអង្កាញ់យើងយកក្លឹមព្រះអង្កោលយើងយកក្លឹមដែរស្មៅទឹកដោះខ្លាតូចឬទឹកដោះខ្លាតូចឬទឹកដោះខ្លាធំក្លឹមសក្រំដើមសិតត្បាសបកដើមស្នុកស្ដោផ្លែស្រមោក្លឹមស្បែងឬស្បែងឬសកែសបកផាលឬមើម30ជាលវាធំឬម្ទេសបាញ់ដើមរុនធំឬសំបកភ្លូធំឬដើមភ្លូបាតសំបកដើមពូសំបកដើមពូសមុទ្រទីអាចមន់ព្រះក្លោបក្រអៅឈូកផ្លែទន្ទឹមផ្លែទន្ទឹមយើងហូបផ្លែដើមថ្មិញត្រីឬធ្លាយសំបករលាធំឬវាយដកពីយកែស្រែងក្រពេនមើមថ្នាំចិនមើមថ្នាំចិនយើងយកដើមរឹសនឹងដើមរោគសរឹសដូងភ្លើងដើមដូងភ្លើងយើងហូបផ្លែនឹងយើងយករឹសដើមដង្កៀបក្តាមដើមរលាយស្មងដើមពងមាន់រឹសដើមខ្លាយរឹសលៀកផ្ទុះដើមថ្មិញត្រីរឹសដើមក្រូចសើចរឹសដើមក្រូចឆ្មារឹសដើមកណ្ដោលបាតស្លឹកកទួតតកួនតេកតកួនតេកនឹងអាតកួនក្រហមក្រហមដុះតាមបឹងមិនមែនអាតកួនសសដាំនឹងភូមិនេះទេវិធីទី2សម្រាប់ឬដងបាទគឺយើងផ្សំវត្ថុធាតុដើមមានដូចជាសមកស្ដុកស្ដោតកៀបក្ដាមវល់ដងព្រះបំពង់ស្នាយសំបុកអង្ក្រងដើមកន្ទួតប្រាងវល់ចាក់សែងយកមកលាយជាមួយនឹងស្ករសហើយដាក់ទឹកដងទុំយកទៅដាំទឹកហូបវិធីមួយទៀតសម្រាប់ឬដងបាទគឺថ្នាំខ្មែរយើងគឺផ្គុំមានឫសអង្ក្រងឫសដើមសកលបោកនឹងដើមរាំងទូលយកមកកាប់ហាលថ្ងៃស្ងួតដាំទឹកហូបវិធីមួយទៀតសម្រាប់ឬដងបាទគឺយើងប្រើចុងអំបុកបោកជាមួយនឹងផ្សិតនាគរាជចិនហើយលីងជឺនឹងយកមកហាលឲ្យស្ងួតហើយដាំទឹកហូបវិធីមួយប្រភេទទៀតសម្រាប់ឬដងបាទគឺយើងផ្គុំវត្ថុធាតុដើមខ្មែរយើងគឺយើងប្រើដើមឆ្កែស្រែងសំបកដើមវាយឫស្សីស្រុកឫស្សីព្រៃសំបកពពេលខែមើមថ្នាំចិនសំបកត្រមែងយកមកហាលថ្ងៃឲ្យស្ងួតដាំទឹកហូបវិធីមួយទៀតសម្រាប់ឬដងបាទគឺយើងប្រើវត្ថុធាតុដើមខ្មែរគឺយើងប្រើផ្លែអង្គញ់នឹង5គ្រាប់ស្លឹកអង្កោលកំឡោចយកមកផ្សំគ្នាហើយយើងយកទៅដាក់ត្រាំមួយស្រាទៅវិធីមួយទៀតសម្រាប់ឬដងបាទគឺយើងប្រើវត្ថុធាតុដើមរុក្ខជាតិខ្មែរយើងគឺយើងប្រើដើមលៀកផ្ទុះជាមួយនឹងដើមរំពាត់ឬផ្ដៅបូកនឹងវល់ចាយកមកហាលឲ្យស្ងួតដាំទឹកហូបវិធីមួយទៀតសម្រាប់ឬដងបាទគឺយើងប្រើសំបកព្រះភ្នៅសំបកពងមាន់សំបកពងមាន់នេះយើងយកសំបកពងមាន់ព្រៃបូកជាមួយនឹងដើមដងព្រះយកមកហាលឲ្យស្ងួតដាំទឹកហូបវិធីមួយទៀតសម្រាប់ឬដងបាទគឺយើងអាចយករុក្ខជាតិឈ្មោះថាសំបកគុំផ្្លាំងបូកជាមួយនឹងឫសរំពាត់អានឹងយើងយកមកហាលស្ងួតដាំទឹកហូបវិធីមួយទៀតឬដងបាទគឺយើងយករុក្ខជាតិឈ្មោះថាឆ្កែស្រែងយកទាំងសយកទាំងខ្មៅមានឆ្កែស្រែងសឆ្កែស្រែងខ្មៅយកទាំងពីរប្រភេទបូកជាមួយនឹងមើមថ្នាំចិនហាលឲ្យស្ងួតយកមកដាំទឹកហូបវិធីមួយទៀតសម្រាប់ឬដងបាទគឺយើងយករុក្ខជាតិខ្មែរយើងគឺយើងយកដើមសាឡាឈ្មោះបូកនឹងដើមរលាធំបូកជាមួយដើមមាមៀនជ្រក់មាមៀនដែលយើងយកមកធ្វើជ្រក់មាមៀនបូកនឹងមាមៀនខ្មោចបូកជាមួយនឹងគល់ផ្ដៅបូកជាមួយនឹងតំបងយកបូកនឹងឫស្សីពកស្័យខ្នងខ្នងមានពកនឹងយកពកឫស្សីនឹងយកមកហើយប្រមូលអស់នឹងមកយកមកហាលថ្ងៃស្ងួតដាំទឹកហូបវិធីមួយទៀតសម្រាប់ឬដងបាទគឺយើងអាចយកម្នាស់យកមកចិតហើយលុងបដូលវាចេញមកហើយយើងដាក់តម្បាយចូលហើយទុករយៈពេល7ថ្ងៃហើយចាំយកមកហូបវិធីមួយទៀតងាយងាយគឺសម្រាប់ឬដងបាទគឺយើងអាចយកផ្ទីបាឡាយកចំនួនប្រហែលជា5គីឡូទៅ10គីឡូយកមកហាលថ្ងៃឲ្យស្ងួតទៅហើយយើងយកទៅដាំទឹកហូបនឹងយើងប្រើផ្ទីបាឡាតាមមុខវិធីមួយទៀតសម្រាប់ឬដងបាទឬក៏សាឡាក់នេះគឺយើងប្រើមើមដើមវល់កំបោរយកមកហាលឲ្យស្ងួតដោយដាំទឹកហូប